ឥឡូវគឺថាសុំញ៉ាំបន្តិចសិនអូយបងប្អូនអើយម្នាក់ឆ្ងាញ់ម្ល៉េះបងប្អូនអើយចាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺថាតនេបងប្អូនអើយគឺថាមានកម្រងប្រហែលថ្ងៃហ្នឹងណាថាចង់កិនគ្រឿងកិនអីនឹងຕົកចាដើម្បីងាយស្រួលកុំឲ្យថាថ្ងៃក្រោយទៅយើងកិនម្ដងហើយម្ដងទៀតចឹងណាចានេះគឺជាគ្រឿងដែលខ្ញុំហាន់ហើយហើយមានគ្រប់សពតែម្ដងចានេះមានខ្ទឹមសខ្ទឹមក្រហមមានស្លឹកក្រូចសើចគល់ស្លឹកគ្រៃម្ទេសរំដេងល្មៀតចាអីអស់ហ្នឹងគឺថាមានមកគ្រប់សពអស់តែសំខាន់ថ្ងៃនេះដែរគឺថាខ្ញុំកិនទុកឲ្យវាបានច្រើនហើយខ្ញុំនឹងធ្វើសម្លមួយមុខចាបន្ទាប់ពីកិនហើយហ្នឹងខ្ញុំនឹងប្រើប្រាស់ឥឡូវនេះខ្លះហើយនឹងយើងទុកខ្លះអញ្ចឹងណាចាអូយហើយបងប្អូននេះឈ្ងុយមែនតែនឈ្ងុយគ្រឿងតែម្ដងទាំងមិនស្លោផងចាបងប្អូនក្រោយពីការកិនគ្រឿងមិញហើយចាគ្រឿងឃើញថាខ្ញុំចាគ្រាន់តែឃើញបន្លែក៏ដឹងដែរមែនទេបងប្អូនគឺថាស្លោកកូបងប្អូនថ្ងៃនេះកកូសាច់មាន់ហើយមានផ្លូវមាន់ផ្លូវអីចឹងណាបងប្អូនដឹងហើយខ្ញុំមកខំសួរមិញថាមិញនិយាយពីស្លោកកូហ្នឹងគេកូអាគ្រឿងហ្នឹងជាមួយនឹងប្រហុកហ្នឹងត្រូវអត់គាត់ថាអឺហើយចុះអង្ករលីងគេធ្វើម៉េចគាត់ថាអង្ករលីងនេះគេទុកដាក់ក្រោយគេផងអស់ព្រោះអីយើងធ្លាប់ឃើញអ្នកផ្ទះយើងធ្វើម៉េចអញ្ចឹងណាយើងចិត្តព្រោះយើងតែមានការភ័យខ្លាចលើកទី1ហើយជាលើកដំបូងបងប្អូនចាខ្ញុំនិយាយមែនហើយនិយាយការប៉ិតមើលវីដេអូខ្ញុំរាប់រយវីដេអូក្នុង page ហ្នឹងបងប្អូនមិនដែរមានស្លកកោស្អីទេចាគឺថាមិនដែរចេះស្លខ្លួនឯងទេគឺថាហូបតែរបស់គេទេគ្រឿងស្លកកោយើងគឺថាមានគ្រប់សពតែម្ដងបងប្អូនប៉ុន្តែមកនេះហ្នឹងអត់ទាន់លាងទឹកទេណាចាអត់ទាន់លាងទឹកទេបើតែយកមកថតសិនកុំឲ្យវាខ្លេកខ្លាក់អញ្ចឹងអានេះគឺជាត្រួយស៊ូបងប្អូនត្រួយផ្លែស៊ូចាគឺឆាក៏ឆ្ងាញ់ដែរហើយនេះគឺជាស្លឹកមរុំចាស្លឹកមរុំគឺថាបេះពីធម្មជាតិមកទាំងអស់តែម្ដងចាអានេះបេះពីផ្ទះមីងមកហើយអានេះចាគឺថាបេះពីផ្ទះមីងដែរហើយនេះគឺទិញនៅផ្សារអានេះនៅផ្សារអានេះបេះពីផ្ទះមីងដែរហើយល្ហុងនេះគឺថានៅផ្សារហើយខ្ញុំមានផ្សិតដែរសល់ហើយជាពិសេសគឺនេះល្ពៅបងប្អូនបើតែខ្ញុំមិនចេះញ៉ាំទេតែខ្ញុំចេះដាក់ដើម្បីគ្រប់គ្រឿងឲ្យវាមានរសជាតិអញ្ចឹងណាចាហើយបន្ទាប់មកគឺថាយើងមានសាច់មាន់ចាសាច់មាន់នេះគឺ7គីឡូហើយខ្ញុំធ្វើនឹងដើម្បីសល់ឲ្យទុកក្នុងទូទឹកកកអញ្ចឹងសម្រាប់ពេលញ៉ាំថ្ងៃពីថ្ងៃទៀតអញ្ចឹងណាហើយនេះគឺជាប្រហុកចាអង្ករលីងហើយគ្រឿងយើងកិនអបាញ់មិញហ្នឹងមានទឹកត្រីចាប៊ីចេងស្ករបន្តិចចាហើយនឹងអំបិលហើយនឹងរូឌីចាអូខេបងប្អូនថ្ងៃនេះសុំបញ្ចេញស្នាដៃតែម្ដងមិនដាក់ខ្លាញ់ទឹកពេកចាំដាក់ថែមបន្តិចទៀតចាំជាដំបូងគឺយើងចាក់គ្រឿងគាត់ថាចាក់គ្រឿងទៅហើយធ្វើដូចយើងសល់បញ្ចូលគ្រឿងអញ្ចឹងណាណាអូខេអញ្ចឹងយកឡើយគោគោវាឲ្យឡើងឈ្ងុយមកដូចយើងសល់បញ្ចូលគ្រឿងដែរនេះបងប្អូនចាប្រហុកដល់សល់ប្រហុកដាក់ឲ្យស្អុយពេញបារាំងម្ដងមើលគោថាមកចាក់ត្រីមកដាក់ជើងចាបលស្ករសចូលថាពេលសាច់យើងវាឆ្អិនហើយយើងចាក់បន្លែចូលទៅអានេះបន្លែរឹមរឹមក៏ថាដាក់មុនគេអូយបងប្អូនហើយហូបដាក់ធំផងស្រីតែបានអត់តែខ្ញុំធ្វើដាក់ចូលប្រអប់ក្នុងទូមកប្រអប់ៗអញ្ចឹងណាព្រោះអីថ្ងៃនោះតើទៅអត់សូវបានស្លោដោយសារពេលបុណ្យនោះឯងត្រូវទៅឆ្ងាយអត់បាននៅផ្ទះទេឥឡូវនេះគឺខ្ញុំចាក់ទឹកចូលថែមបន្តិចពីព្រោះបន្លែហើយនឹងសាច់ហ្នឹងគឺមានសភាពរាងឆ្អិនច្រើនហើយសម្លមួយមុខនេះមើលទៅអូយឈ្ងុយយបងប្អូនហើយគួរចង់ហូបឥឡូវត្រីសាច់បន្លែហ្នឹងគឺថាឆ្អិនរួចរាល់អស់ហើយអញ្ចឹងយើងរឹមរឹមចាប់ដាក់នេះដាក់អង្ករលីងនេះខ្ញុំដាក់ពីលភាសិនទៅខ្លាចវារីកអញ្ចឹងទៅវាគោកហើយនេះបងប្អូនខ្ញុំគឺថាទឹកហើយនឹងបន្លែគឺវាស្មើគ្នាអស់ហើយហើយអាមុនខ្ញុំដាក់ប្រហុករៀងច្រើនបន្តិច
ให้เครื่องอําเภอให้นั่งตักไตรนั้นเดี๋ยวเรียงจรวนติดก่อนบรรทายไปยมจักตักแล้วคือทารูจีดก็คือสมาร์ตไตมาดองบองไปแล้วนี่ได้คือทาโจดอบรรลัยใบตองจะบรรลัยสกปรกตรุยซูนี่ยังยียีเวเตอร์บองปอนบนนั่งยังดัดโจขนมชนังนะอะไรยังดัดโจรุงชนังต่างอ๋อเตอร์มันคืนทาวิสมาร์ตักสมาร์ตโกสมาร์ตเฮ้ยรูจีดโอเคฮะแล้วคือแบบไหนคือทาช่างมันช่างก็ตรึตเลยแล้วคือทาส้มยำมันติดสันโอ้ยโอ้ยนี่มันเนี่ยช่างมันไรบางปนเอ้ยสำลอกโกสัตมวันคือทารุกรอลอหายพลุกอหายได้ช่างปิงจัดปิงแบดองแต่มาดองเอาคนช่างบางปนได้บานตุสนาวิดีโอรบหนิกยุ่มตั้งเป็ดดามระหดดอจอบประสันบาเมียนประกาศข้อจงจะนิยมสมคันตายภัยโตจะได้สามันเสียเจสลอตีกโกนุจะเอาคนฉันยังนั่งจูบเนียนในวิดีโอกรอยตีดสมจุมเรียบเรีย